បាទសួស្តីទៅកាន់មិត្តភ័ក្តិបងប្អូនទាំងគ្នាហួរត្រឡប់មកជួបគ្នាជាថ្មីជាមួយខ្ញុំបាទឆានែលអនឡាញធូបដែលជាឆានែលធ្វើការ review ពាក់ព័ន្ធជាមួយការរកលុយនៅលើបណ្ដាញអ៊ីនធឺណិតឬមួយក៏ការរកលុយតាមអនឡាញបាទអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើការ update ជាមួយនឹង app បាទរកលុយដែលមានឈ្មោះថា Baycon ដែលពីមុនដែលមានឈ្មោះថា facebay ពាក់ព័ន្ធជាមួយនឹងការអាប់ឡើងទៅជា business account ដែលសារមានមិត្តភ័ក្តិយើងគាត់មានសំណួរច្រើនមែនតើថានៅពេលដែលយើងអាប់ឡើងទៅជា business account តើយើងទទួលបានអត្ថប្រយោជន៍អ្វីខ្លះហើយនៅពេលដែលយើងអត់ទាន់អាប់ឡើងទៅជា business account ហ្នឹងវាយ៉ាងម៉េចហើយអត្ថប្រយោជន៍ដែលយើងទទួលបានហ្នឹងគឺច្រើនអត់ហើយត្រូវធ្វើយ៉ាងណាដើម្បីអាចអាប់ឡើងទៅជា business account បានតើវាត្រូវចំណាយអីចំនួនប្រមាណឬមួយក៏ត្រូវចំណាយលុយចំនួនប្រមាណបាទអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើជាវីដេអូមួយសម្រាប់បញ្ជាក់ទៅកាន់អ្នកដែលគាត់កំពុងតែធ្វើការរកលុយជាមួយ app icon ដែលវាមុនមានឈ្មោះថា facebay ថានៅពេលដែលយើងអាប់ឡើងទៅជា business account ហ្នឹងតើវាមានអត្ថប្រយោជន៍អ្វីខ្លះបានមកសម្រាប់យើងបាទអូខេឥឡូវនេះយើងទៅមើល account ដែលបានអាប់ឡើងទៅជា business គឺបងប្អូននឹងឃើញនៅកន្លែងនេះបាទឥឡូវយើងចូលមកចំណុចនេះមកចូលមកក្នុង setting បងប្អូននឹងឃើញកន្លែងផ្កាយរបស់យើងគឺវាឡើងទៅជា queue មានន័យថាយើងបានអាប់ឡើងទៅជា business account ហើយអញ្ចឹងសម្រាប់ account អ្នកដែលគាត់អត់ទាន់អាប់ឡើងទៅជា business account គឺវាពណ៌លឿងកម្មៅអញ្ចឹងតើតុងមនការអាប់ឡើងទៅជា business account នេះគឺបងប្អូនត្រូវចំណាយលុយទើបអាចអាប់ឡើងទៅជា business account បានគឺត្រូវចំណាយលុយចំនួន$45សម្រាប់អាប់ឡើងទៅជា business account ហើយសំណួរដែលបងប្អូនថាសួរថាថាធ្វើយ៉ាងណាទើបអាចបាទអាប់ឡើងទៅជា business account បានគឺបងប្អូនត្រូវតែមានទឹកលុយបាទចំនួន$45នៅលើ balance Baycon របស់បងប្អូនបាទដែលវានៅចំណុចនេះឥឡូវយើងចុចមកចំណុចត្រេ3នៅខាងក្រោមនេះសិនមកបាទអូខេបន្ទាប់មកយើងចូលទៅក្នុងបាទកន្លែងពាក្យថា amount បាទ amount បាទអូខេអញ្ចឹងចូលមកកន្លែង amount នេះគឺបងប្អូនត្រូវមានទឹកលុយចំណុចនេះបាទចំណុចពណ៌លឿងលឿងនេះចំនួន$45ទៅបងប្អូនអាចអាប់ឡើងទៅជា business account បានបាទចំណុចពណ៌លឿងលឿងណាតើយើងត្រូវធ្វើយ៉ាងណាដើម្បីអាចមានលុយនៅចំណុចហ្នឹង$45ទៅបាទអូខេបាទដើម្បីមានលុយនៅចំណុចហ្នឹងចំនួន$45គឺបងប្អូនអាចទិញពីគេបាទទិញពីគេឬមួយក៏បងប្អូនអាចទិញពីក្រុមហ៊ុនដែលគាត់នឹងរៀបចំដាក់លុយចូលមកក្នុង account របស់បងប្អូនចំនួន$45បន្ទាប់ពីបងប្អូនមានលុយនៅលើចំណុចពណ៌លឿងនេះបាទដែលមានចំនួន$45ហើយបាទបាទនៅពេលដែលបងប្អូនមានលុយនៅចំណុចពណ៌លឿងនេះចំនួន$45ហើយបងប្អូនគឺអាចអាប់ឡើងទៅជា business account បានហើយដែលវីដេអូមុនខ្ញុំបានបង្ហាញរួចហើយពាក់ព័ន្ធមួយរបៀបនៃការអាប់ឡើងទៅជា business account ហ្នឹងបាទតែនេះគឺយើងមកនិយាយតទៅមួយនឹងយើងធ្វើយ៉ាងណាដើម្បីអាប់ឡើងទៅជា business account ហើយអត្ថប្រយោជន៍នៃការអាប់ឡើងទៅជា business account ហ្នឹងគឺវាមានផលប្រយោជន៍អ្វីខ្លះបាទអូខេអញ្ចឹងបងប្អូនអាចទិញពីក្រុមហ៊ុនឬមួយក៏ទិញពីអ្នកណាម្នាក់ដែលគាត់លក់លុយបាទដូចជាខ្ញុំមាន$127អីចឹងទៅខ្ញុំលក់ទៅឲ្យបងប្អូនបងប្អូនអាចចំនួន$45នៅពេលដែលបងប្អូនមានលុយ$45ហ្នឹងហើយបងប្អូនអាចអាប់ឡើងទៅជា business account អីចឹងទៅឬមួយក៏សម្រាប់អ្នកដែលគាត់ចាំអាប់ឡើងទៅជា business account បងប្អូនដែលជាកូនក្រុមរបស់ខ្ញុំផ្ទាល់នៅពេលដែលបងប្អូនចោះឈ្មោះណាបងប្អូនចោះឈ្មោះនៅចំណុចនេះនៅចំណុចឥឡូវយើងចូលមកកាន់ setting នេះសិនមកបាទអូខេនៅចំណុចនេះកន្លែងដាក់បញ្ចូលលេខកូដណែនាំនេះដែលបងប្អូនបានប្រើកូដណែនាំរបស់ខ្ញុំបាទនៅកន្លែងនេះបងប្អូនបានបញ្ចូលកូដ39924ឬមួយក៏53405នៅកន្លែងកូដណែនាំនេះណាអូខេដល់បងប្អូនបានប្រើកូដណែនាំរបស់ខ្ញុំមានន័យថាបងប្អូនគឺជាកូនក្រុមរបស់ខ្ញុំបងប្អូនអាចតាក់ទងទៅកាន់ខ្ញុំផ្ទាល់បាទដែលខ្ញុំដាក់លីង Telegram របស់ខ្ញុំនៅខាងក្រោមវីដេអូ description បងប្អូនគ្រាន់តែឆាតទៅហើយប្រាប់ថាខ្ញុំគឺជាកូនក្រុមរបស់បងឬមួយក៏ជាកូនក្រុមរបស់បងអញ្ចឹងខ្ញុំចង់ app account Baycon របស់ខ្ញុំឡើងទៅជា business សូមបងជួយទិញលុយទិញអីឲ្យខ្ញុំដើម្បី app ឡើងទៅជា business អញ្ចឹងគឺខ្ញុំនឹងជួយបងប្អូននេះបាទគឺជួយទិញលុយទិញអីឲ្យអញ្ចឹងណាហ្នឹងហើយបងប្អូនគាត់តែផ្ញើលុយមកកាន់ខ្ញុំតាមរយៈ Wing ឬមួយក៏តាមរយៈ ABA ខ្ញុំនឹងទៅទិញលុយពីក្រុមហ៊ុនទៅឲ្យបងប្អូនឬមួយក៏ខ្ញុំនឹងបាញ់លុយពី account Baycon របស់ខ្ញុំផ្ទាល់ទៅឲ្យបងប្អូនបន្ទាប់ពីខ្ញុំបានទទួលលុយដែលបងប្អូនផ្ញើមកឲ្យខ្ញុំហើយចំនួន$45ហ្នឹងបាទអូខេអញ្ចឹងគឺមានតែប៉ុណ្្នឹងទេមានអីពិបាកទេតែអ្វីដែលសំខាន់ហ្នឹងដើម្បីខ្លះជាកូនក្រុមរបស់ខ្ញុំនៅពេលដែលបងប្អូនចោះឈ្មោះប្រើប្រាស់បងប្អូនត្រូវតែជាបាទត្រូវតែបានដាក់បញ្ចូលកូដណែនាំរបស់ខ្ញុំទៅបងប្អូនខ្លាចជាកូនក្រុមរបស់ខ្ញុំអញ្ចឹងសម្រាប់អ្នកដែលគាត់បានខ្លាចជាកូនក្រុមរបស់ខ្ញុំហើយគឺគាត់
អាចសួរនាំខ្ញុំបានពាក់ព័ន្ធមួយសំណួរចម្ងល់បាទដែលបងប្អូនរកលើជាមួយ Facebay ហ្នឹងបាទសំណួរឬមួយក៏ចម្ងល់ណាមួយដែលបងប្អូនចង់ដឹងឬមួយក៏បងប្អូនចង់ដឹងបន្ថែមបងប្អូនអាចសួរនាំរបស់ខ្ញុំបានតែខ្ញុំ support សម្រាប់តែគាត់ដែលជាកូនក្រុមរបស់ខ្ញុំទេបាទអូខេអញ្ចឹងនេះបងប្អូនដើម្បីអាប់ឡើងជា business ហ្នឹងដូចខ្ញុំនិយាយអញ្ចឹងបងប្អូនអាចទិញលុយពីក្រុមហ៊ុនឬមួយក៏ទិញលុយពីនរណាម្នាក់ក៏បានដែរឲ្យតែគេមានណាអូខេបើសិនជាបងប្អូនពិបាកបងប្អូនចង់ឲ្យខ្ញុំជួយទិញលុយឲ្យបងប្អូនក៏អាចឆាទៅកាន់ Telegram របស់ខ្ញុំផ្ទាល់ក៏បានហើយសម្រាប់គ្រប់របស់ខ្ញុំផ្ទាល់គឺខ្ញុំនឹងដាក់នៅក្នុងក្រោម video description ហ្នឹងបើបងប្អូនអាចចូលរួមជាមួយគ្នាដើម្បីយល់ដឹងបន្ថែមពាក់ព័ន្ធនឹងការរកលុយជាមួយ App Baycon បាទអញ្ចឹងឥឡូវយើងក៏លើកទៅមើលអត្ថប្រយោជន៍ទីសិនឥឡូវចូលទៅកាន់ចំណុចត្រេ3ហើយចូលមកចំណុចទឹកលុយរបស់យើងនេះបាទយើងនិយាយពីការអត្ថប្រយោជន៍នៅពេលដែលយើងអាប់ឡើងទៅជា business account បាទអូខេមិត្តភក្តិអរគ្នានេះគឺជាចំនួនទឹកលុយរបស់យើងដែលយើងមានចំនួន4ក្លោនធំបាទក្លោនទី1 FBC ក្លោនទី2 USD បាទ USD ហ្នឹងគឺលុយបងអញដែលយើងរកបានប្រចាំថ្ងៃហើយនេះគឺលុយដែលយើងរកបានដែលវាបុករួមឲ្យយើងប្រចាំថ្ងៃដែលយើងរកបានពីមុនមកបាទពីម្សិលមិញពីថ្ងៃនេះបាទឬមួយក៏ថ្ងៃស្អែកលុយនឹងឡើងទៅបន្ទាត់នេះបាទវានឹងបុកឲ្យរួមឲ្យយើងថាយើងរកបានខែហ្នឹងប្រចាំខែហ្នឹងចំនួនប្រមាណអីចឹងណាអូខេអញ្ចឹងនៅពេលដែលបងប្អូនអាប់ឡើងទៅជា business account អត្ថប្រយោជន៍ដែលបងប្អូនទទួលបានគឺទី1គឺបងប្អូននៅពេលដែលបងប្អូនមើលវីដេអូរបស់ខ្លួនឯងគឺបងប្អូនអាចរកលុយបានលឿនជាង account ធម្មតាឥឡូវគឺខ្ញុំឧទាហរណ៍ងាយយល់អាចសម្រាប់ account ធម្មតាណាឥឡូវ account ធម្មតាបាទ account ធម្មតាឧទាហរណ៍បងប្អូនអ្នកដែលគាត់ផ្សាយពាណិជ្ជកម្មនៅលើវីដេអូហ្នឹងបាទឥឡូវអ្នកផ្សាយពាណិជ្ជកម្មហ្នឹងនៅលើវីដេអូហ្នឹងគាត់ដាក់ផ្សាយតម្លៃពាណិជ្ជកម្មហ្នឹងគឺ1ដុល្លារចុះអញ្ចឹងគឺបងប្អូននឹងទទួលបានចំនួនប្រមាណ1ដុល្លារអញ្ចឹងយើងស្មើនឹងយើងដាក់ថាចុចឬមួយក៏ដាក់ថាស្មើ 100% ចុះបាទស្មើនឹង 100% អញ្ចឹងណាបងប្អូនបាទ 100% អញ្ចឹងបងប្អូននឹងទទួលបានចំនួនប្រមាណគឺបងប្អូនទទួលបានតែចំនួនបាទឥឡូវឧទាហរណ៍ថា1ដុល្លារហ្នឹងគឺ 100% អញ្ចឹងបងប្អូនទទួលបានតែ 30% ទេបាទ 30% ទេពីលុយ1ដុល្លារហ្នឹងសម្រាប់បងប្អូនដែលគាត់ជា account ធម្មតាយកលវេដែលខ្ញុំនិយាយបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់អាប់ឡើងទៅជា business account អញ្ចឹងគេដាក់ផ្សាយប្រតិកម្មនៅលើ video ហ្នឹងអាហ្នឹងខ្ញុំឌូឧទាហរណ៍ណា1ដុល្លារ1ដុល្លារដូចគ្នាបាទ1ដុល្លារដូចគ្នាអញ្ចឹង1ដុល្លារហ្នឹងអ្នកដែលគាត់បានអាប់ឡើងទៅជា business account គឺគាត់ទទួលបានរហូតទៅដល់បាទ 70% នៃលុយ1ដុល្លារហ្នឹង70ឬមួយក៏60ឥឡូវយើងដាក់ 60% ចុះពោះចាក់ស្ដែងវា 60% មែនណាអូខេ 60% គឺយើងទទួលបាន 40% គឺក្រុមហ៊ុនទទួលបានអញ្ចឹងមានន័យថាយើងអាចទទួលបានច្រើនជាងក្រុមហ៊ុនបាទក្រុមហ៊ុនបានតិចជាងបាទអូខេបងប្អូនអាចយល់គឺយើងទទួលបានរហូតទៅដល់បាទ 60% ហើយក្រុមហ៊ុនបានតែ 40 ទេបាទអញ្ចឹងមានន័យថាតម្លៃប្រតិកម្មដែលដាក់ផ្សាយនៅលើវីដេអូដែលយើងកំពុងតែមើលហ្នឹងគឺយើងបានច្រើនជាងក្រុមហ៊ុនតែខំធម្មតាវាគឺយើងទទួលបានតែ 30% បាទពីលុយដែលយើងរកបានតាមរយៈការផ្សាយប្រតិកម្មហ្នឹងឯក្រុមហ៊ុនគាត់បានរហូតទៅដល់70បាទឃើញទេអញ្ចឹងក្រុមហ៊ុនគឺបានច្រើនជាងយើងអញ្ចឹងនេះគឺជាអត្ថប្រយោជន៍ដែលយើងខាតនៅពេលដែលយើងមើលព្យាយាមមើលវីដេអូខ្លួនឯងតែខាតរបស់យើងនៅពេលដែលយើងអត់អាប់ឡើងទៅជា business អញ្ចឹងសំណួរសួរថាតើអត់អាប់ឡើង business ហ្នឹងរកលុយបានអត់រកលុយបានធម្មតាបងប្អូនក៏ប៉ុន្តែវារកបានតិចបាទអត្រាទៅលើការព្យាយាមរបស់យើងតែយើងរកជាមួយវាច្រើនអត់ប្រចាំថ្ងៃមានពេលរកប្រមាណអញ្ចឹងណាអូខេអញ្ចឹងប្រតិកម្មដែលលោតឡើងតាមរយៈការមើលវីដេអូរបស់ខ្លួនឯងអញ្ចឹងសម្រាប់បងប្អូនដែលគាត់រកលុយមក Facebook ហ្នឹងគឺយើងដឹងហើយថាយើងរកលុយបានតាមរយៈការផុសវីដេអូចូលទៅក្នុង Facebook ដូចដែលគេផុសអញ្ចឹងបាទដូចតែគេផុសអញ្ចឹងនៅពេលដែលមានចំនួនអ្នកคลิกមើលវីដេអូរបស់អ្នកផុសហ្នឹងគឺអ្នកផុសហ្នឹងគឺគាត់នឹងទទួលបានលុយបានច្រើនឬបានតិចអាស្រ័យទៅលើតម្លៃប្រតិកម្មដែលដាក់ផ្សាយនៅលើវីដេអូហ្នឹងហើយនឹងអាស្រ័យទៅលើគាត់បានអាប់ឡើងទៅជា business account ហើយឬនៅឬមួយក៏គាត់នៅជា account ធម្មតានៅឡើយបាទអូខេខ្ញុំគិតថាបងប្អូនយល់អ្វីដែលខ្ញុំនិយាយអីបាទអញ្ចឹងសម្រាប់លុយដែលខ្ញុំរកបានថ្ងៃហ្នឹងបាទខ្ញុំមើលដែលខ្ញុំរកបាន3សេនជាងបាទ 3.43 សេនជាងអញ្ចឹងណាបាទ74សេនព្រោះដោយសារខ្ញុំបានមើលវីដេអូខ្លួនឯងបានតែមួយជុំទេបាទមួយជុំទេហើយមួយជុំហ្នឹងគឺមួយជុំមិនអញ្ចឹងបងប្អូនអាចចូលមកកន្លែងនេះត្រេ3នេះបាទអូខេបន្ទាប់មកចូលមកកន្លែង account របស់យើងនេះមកចុចលើវាមកថាយើងមានវីដេអូដែលផុសសរុបនឹងចំនួនប្រមាណបាទវីដេអូដែលខ្ញុំផុសសរុបហ្នឹងគឺមានចំនួនប៉ុណ្នេះបាទមានចំនួន65វីដេអូអញ្ចឹងថ្ងៃមិញខ្ញុំមើលបានមួយជុំហ្នឹងមានន័យថា65វីដេអូហ្នឹងគឺខ្ញុំមើលទាំងអស់ខ្ញុំមើលពី
បាទមើលពីលើអញ្ចឹងទៅចោះក្រមឲ្យអស់អញ្ចឹងទៅបានប្រជុំ65វីដេអូនឹងស្មើនឹង65ដែលខ្ញុំចូលបើយូរអញ្ចឹង65ចូលបើយូរខ្ញុំទៅទទួលបាន3សែនជាងអញ្ចឹងបើសិនជាគិតមកវិញថាបើសិនជាយើងមើលពីជុំវាស្មើនឹង130វីយូព្រោះក្នុងមួយជុំគឺយើងមើល65វីដេអូយើងទាំងអស់អញ្ចឹងវាស្មើនឹង130អញ្ចឹងបើសិនជាខ្ញុំមើល130វីយូគឺយើងខ្ញុំអាចរកបាន6សេនទៅ7សេនបាត់ហើយបាទអូខេនេះគឺជាការរកវីដេអូការមើលវីដេអូរបស់ខ្លួនឯងដើម្បីទទួលបានលុយអញ្ចឹងមួយទៀតយើងចូលមកកន្លែងចំណុច3នេះដែរបាទហើយយើងចូលមកចំណុចaccount នេះដើម្បីមើលទឹកលុយរបស់យើងអត្ថប្រយោជន៍មួយទៀតសម្រាប់អ្នកដែលគាត់អាប់ឡើងទៅជា business account គឺគាត់អាចជីករកកាក FBC នេះបានអ្នកអាកាក FBC នេះគឺគាត់អាចជីករកកាក FBC នឹងបានតាមរយៈការផុសវីដេអូចូលទៅក្នុង Facebay ហើយនឹងការមើលវីដេអូរបស់ខ្លួនឯងបាទតែសម្រាប់ account ធម្មតាគឺគាត់មិនអាចរកកាក FBC នឹងបានទេបាទគឺគាត់មិនអាចមានសិទ្ធិរកកាក FBC នឹងទេតាមរយៈការផុសវីដេអូឬក៏ការមើលវីដេអូរបស់គាត់នឹងអញ្ចឹង FBC គឺជាកាក់មួយនៅពេលនេះក៏ខាងគេមានទទួលទិញមានដែរបាទនៅលើក្រុម Baycon KH ក៏គេទទួលទិញដែរអញ្ចឹងតម្លៃកាក់ FBC នៅពេលនេះបាទ100កាក់គឺស្មើនឹង $1បាទ100បាទស្មើបាទ $1បាទ100កាក់ស្មើនឹង $1បងប្អូនបាទអញ្ចឹងសម្រាប់ឆ្នាំនេះតែតាមដែលលើដំណឹង FBC នៅពេលដែលឈានទៅដល់ឆ្នាំ2024ឬមួយក៏ឆ្នាំ2025គឺអាចស្មើអាចបានតម្លៃទៅដល់1កាក់ស្មើនឹង $1អញ្ចឹងបើសិនជាខ្ញុំរកបាន52កាក់នឹងមានន័យថាកាក់របស់ខ្ញុំគឺស្មើ$52នៅពេលដែល FBC ឡើងថ្លៃបាទខ្លាយទៅជា crypto ដែលជាកាក់ផ្ទាល់ខ្លួនរបស់ App Baycon បាទអញ្ចឹងបើសិនជាបងប្អូនរកបាននៅពេលនេះបងប្អូនចង់លក់100កាក់ស្មើនឹង$1 1000កាក់ស្មើនឹង $10ក៏បងប្អូនអាចលក់បានតែបើសិនជាបងប្អូនមិនចង់លក់ទេបងប្អូនចង់ទិញបងប្អូនក៏អាចបាទទិញទុកឬមួយក៏បងប្អូនក៏អាចមើលវីដេអូឬមួយក៏ផុសវីដេអូដើម្បីសន្សំ FBC ហ្នឹងសម្រាប់ account អ្នកដែលគាត់បានអាប់ឡើងទៅជា business ហើយអញ្ចឹងការអាប់ឡើងទៅជា business account គឺអត្ថប្រយោជន៍របស់វាគឺបងប្អូនអាចទាញជីករកកាក់ FBC ហ្នឹងបានទៀតបាទអូខេអញ្ចឹងបងប្អូនអាចយកឲ្យដែរខ្ញុំពងយ៉ាយហ្នឹងបាទខ្ញុំគិតថាប៉ុណ្ណឹងយល់ហើយហើយតើតើមានការលក់កាក់ឬមួយក៏លក់លុយនៅលើដែលយើងរកបានពី Baycon បងប្អូនអាចចូលមកក្នុង Telegram ហើយបងប្អូនអាចចូលមកកាន់ groupfacebay chain ឬមួយក៏ Baycon chain នេះគឺមានគេទិញលក់កាក់ទិញលក់លុយនៅក្នុងហ្នឹងណាអូខេជាប្រចាំថ្ងៃគឺយើងអាចចូលមកលក់នៅក្នុងហ្នឹងបាននេះបងប្អូនអាចឃើញហើយនេះគឺតាក់ទងមកការទិញលក់របស់គេដែលមានអ្នកលក់បានប្រមាណនេះឃើញទេបាទនេះគាត់អាចទទួលបានលុយវិញតាមរយៈវិញតាមរយៈ ABA អញ្ចឹងទៅអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ចូលមកក្នុងក្រុម Facebay chain បងប្អូនអាចដែលជាកូនក្រុមរបស់ខ្ញុំបងប្អូនអាចឆាតរបស់ខ្ញុំមកចាំខ្ញុំទាញចូលក្រុមហ្នឹងបាទអូខេបងប្អូនដែលចង់លក់លុយឬមួយក៏ចង់លក់កាក់FBC នឹងអីបាទនឹងអីអូខេនេះគឺជាអត្ថប្រយោជន៍របស់វានៅពេលដែលបងប្អូនអាប់ឡើងទៅជា business account អញ្ចឹងមួយទៀតបាទសម្រាប់ account ធម្មតាហើយនឹង account ដែលអាប់ឡើងទៅជា business account ចឹង account ធម្មតាគឺគាត់អត់អាចមានសិទ្ធដកលុយដែលគាត់រកបាននឹងបានទេបាទព្រោះអីលុយដែលគាត់រកបានជាប្រចាំខែអាលុយនៅចំណុចអានេះឥឡូវឧទាហរណ៍អញ្ចឹងចុះបាទនេះគឺជាលុយដែលយើងរកបានប្រចាំថ្ងៃបាទអញ្ចឹងក្រុមហ៊ុនតម្រូវឲ្យយើងចូលមករកជារៀងរាល់ថ្ងៃឲ្យបានបាទ0បាទនេះបងប្អូនឲ្យបានចាបាទឥឡូវគូសឲ្យមើលមកងាយយល់បាទ0ឲ្យបាន0យ៉ាងហោចណាស់បាន0ចុច001បងប្អូនដែលគាត់ប្រើកម្មវិធី Baycon នេះគឺត្រូវតម្រូវឲ្យរកបានប្រចាំនឹងប៉ុណ្ណឹងប្រចាំថ្ងៃតែម្ដងដើម្បីបិទពិន្ទុតែបងប្អូនអាចរកបានលើសពីនឹងបានតែកុំក្រំនឹងអញ្ចឹងណាអូខេអញ្ចឹងវាបន្ទុកដែលយើងរកបានលុយដែលយើងរកបានប៉ុណ្្នេះខ្ញុំរកបាន3សេនអញ្ចឹងវាលើសពី 0.001 ចឹងបងប្អូនត្រូវរកបានប៉ុណ្្នេះប្រចាំថ្ងៃបាទប្រក្រមនេះលុយហ្នឹងគឺมันឡើងឲ្យយើងទេស្អាតគឺมันឡើងទៅបន្ទាត់ទី2នេះឲ្យយើងទេបាទអញ្ចឹងហើយបងប្អូនត្រូវគិតនៅចំណុចនេះបើសិនជាបងប្អូនជា account ធម្មតាស្អាតយើងចូលមកមើលទៀតលុយដែលខ្ញុំរកបានឧទាហរណ៍3សេនជាងហ្នឹងនឹងឡើងទៅបន្ទាត់ទី2បុករួមមកចូលគ្នាស្មើនឹង$394ចុច42សេននេះអញ្ចឹងស្អាតវាបុករួមណាតែបើថាខ្ញុំមិនមែនជា account business ទេនៅពេលដែលឡើងលុយហ្នឹងបុកឡើងនៅចំណុចខាងលើវាបុកឡើងឲ្យយើងហីអញ្ចឹងជាប្រចាំខែថ្ងៃទី1លុយដែលយើងរកបាននៅបន្ទាត់ទី2នេះសរុបបន្ទាត់ទី3នឹងសរុបវានឹងឡើងទៅចំណុចពណ៌លឿងចំណុចសម្រាប់អ្នកដែលគាត់ឡើងទៅជា account business ហើយតែសម្រាប់ account ធម្មតាគឺលុយនឹងអត់ឡើងទេគឺគាត់អត់មានសិទ្ធដកទេវានៅតែចំណុចហ្នឹងដដែល
អញ្ចឹងអ្នកដែលគាត់អត់អាប់ឡើងជា business គឺគាត់អត់មានសិទ្ធិដកលុយទេបាទលុយដែលយើងគាត់រកបានគឺគាត់អត់មានសិទ្ធិដកទេអញ្ចឹងដើម្បីមានសិទ្ធិដកលុយតើតើយើងឡើងទៅជា business account សិនអញ្ចឹងបងប្អូនអាចសំលុយដែលបងប្អូនរកបានឲ្យគ្រប់នៅចំណុចនេះ50ដុល្លារឬមួយក៏40ដុល្លារអញ្ចឹងមកបន្ទាប់មកបងប្អូនទៅទិញលុយពីគេអាប់ឡើងទៅជា business account បើបាទបាទអស់ចំនួន45ដុល្លារហើយលុយដែលយើងរកបាននៅចំណុចនេះគឺវានឹងឡើងទៅចំណុចពណ៌លឿងអីឲ្យយើងឯងអញ្ចឹងយើងឯងរួចថ្លៃខ្លួនដែលយើងអាប់ឡើងទៅជា business ហ្នឹងឯងបាទអញ្ចឹងខ្ញុំគិតថាបងប្អូនអាចយល់ឯងបាទអូខេអញ្ចឹងខ្ញុំអត់មានអីបញ្យលច្រើនជាងនឹងទេមកបញ្យលតាក់ទងមើលអត្ថប្រយោជន៍ដែលយើងអាប់ឡើងទៅជា business account តែប៉ុណ្ណឹងហើយមួយទៀតអត្ថប្រយោជន៍មួយទៀតនៅពេលដែលបងប្អូនអាប់ឡើងទៅជា business account ហើយបងប្អូនមានកូនក្រុមអញ្ចឹងណាមានក្រុមខតមានកូនក្រុមហើយបងប្អូនបានណែនាំគេឲ្យប្រើ app Baycon អញ្ចឹងទៅមានគេចោះឈ្មោះដែលប្រើកូនណែនាំរបស់បងប្អូននៅពេលដែលកូនក្រុមរបស់បងប្អូនអាប់ឡើងទៅជា business account ក្នុងម្នាក់គឺបងប្អូនទទួលបាន commission ដែលក្រុមហ៊ុនផ្ដល់ឲ្យចំនួន20ដុល្លារបាទ20ដុល្លារអូខេតែប្រសិនជាបងប្អូនមិនទាន់អាប់ឡើងទៅជា business account ទេបងប្អូនបាន recommend ឬមួយក៏បានឲ្យគេឡើងទៅជា business account ដែរអញ្ចឹងយើងមិនទទួលបានអីសំបីតែ1ដុល្លារដោយសារយើងអត់បានអាប់ឡើងទៅជា business account ហើយកូនក្រុមរបស់យើងគាត់យល់ពីការរកលុយជាមួយ app icon គាត់អាប់ឡើងទៅជា business account របស់យើងគឺយើងមិនទទួលបានអ្វីនោះទេគឺខាត20ដុល្លារបាទឃើញទេបាទតែ20ដុល្លារហ្នឹងមិនមែនបានមកពីកូនក្រុមរបស់យើងដែលគាត់អាប់ឡើងទៅជា business បានមកពីលុយ commission ឬមួយក៏លុយទឹកចិត្តដែលក្រុមហ៊ុនគាត់ផ្ដល់ឲ្យយើងអញ្ចឹងគ្រប់គ្នាអាចរកបានគ្រប់គ្នាមិនថាខ្ញុំមិនថាគេទេឲ្យតែគាត់អាប់ឡើងទៅជា business account ហើយគាត់រកក្រុមកូនក្រុមហើយកូនក្រុមរបស់គាត់អាប់ឡើងទៅជា business account គឺគាត់នឹងទទួលបាន20ដុល្លារដូចគ្នាបាទមិនថាអ្នកណាទេគឺបានដូចគ្នាបាទអញ្ចឹងនេះគឺជាលុយដែលខ្ញុំរកបាននៅក្នុងខែនេះគឺខ្ញុំរកបាន91ដុល្លារហើយចំណេញខាងលើ127ដុល្លារអញ្ចឹង app នេះគឺជា app ល្អលេខ1បំផុតសម្រាប់ខ្ញុំហើយដែលជា app របស់ខ្មែរយើងគឺពិតជាដកលុយទៀងទាត់ហើយរហ័សទាន់ចិត្តបាទគឺពិតប្រាកដរបស់គេ 100% មែនហើយខ្ញុំសង្កេតថា app នេះនឹងជោគជ័យនៅថ្ងៃអនាគតនៅពេលដែល FDC នៅពេលដែលឆ្នាំ2024ឬមួយក៏ឆ្នាំ2025 FDC នឹងឡើងថ្លៃមកកាក់ដល់1ដុល្លារអញ្ចឹងអ្នកដែលមាន FDC ច្រើន1000កាក់10000កាក់គឺគាត់អាចមានលុយជាច្រើនទៅតាមនឹងហើយបាទអូខេមិនភេទអាក្រីអញ្ចឹងសង្កេតថាអ្នកដែលគាត់ចង់ app ឡើងទៅជា business account ក៏គាត់អាច app ឡើងទៅជា business account បានហើយអ្នកដែលគាត់មិនចង់ app ឡើងក៏គាត់មិនបាច់ app ទេព្រោះវាមិនមែនជាការផ្ដិតកុំបីទេគាត់តែជាការ review ថានៅពេលដែលយើង app ឡើងទៅជា business account វាមានអត្ថប្រយោជន៍ដូចខ្លះបាទអូខេអញ្ចឹងតើតោងមួយនឹងការផុសវីដេអូឬមួយការមើលវីដេអូរបស់ខ្លួនឯងដើម្បីឲ្យឡើងលុយឲ្យកើនលុយគឺខ្ញុំមានវីដេអូបង្ហាញឲ្យស្រាប់នៅលើ channel online tube របស់ខ្ញុំដែលបងប្អូនឃើញហើយគឺនៅលើ channel online tube បន្ទាប់មកបងប្អូនចូលមកកន្លែង playlist នេះមកបាទហើយបងប្អូនឃើញកន្លែងនេះខ្ញុំដាក់ថា playlist បាទ facebay ឬមួយក៏ baycon ចុចលើវាមកគឺបងប្អូនឃើញវីដេអូចំនួនបាទរហូតដល់7 8វីដេអូមានវីដេអូទី1ទី2ទី3អញ្ចឹងបង្រៀនពីរបៀបចុចឈ្មោះរបៀបប្រកលុយរបៀបផុសវីដេអូរបៀបអាប់ឡើងទៅជា business របៀបផ្ដោលុយរបៀបអីជាច្រើនអញ្ចឹងទៅណាបងប្អូនអាចមើលវីដេអូនៅក្នុងបានសម្រាប់បងប្អូនដែលគាត់មិនយល់ពីការរកលុយតាម app facebay ឬក៏មិនយល់ពីការអាប់ឡើងទៅជា account business បាទអូខេខ្ញុំមានរបៀបនៅក្នុងនឹងទាំងអស់បាទហ្នឹងហើយហើយសម្រាប់វីដេអូនេះមិនបង្ហាញទៅទៅមួយការផុសវីដេអូផុសអីទេគ្រាន់តែជាវីដេអូមួយដែលចង់មកបញ្យល់ថាអាប់ឡើងទៅជា business វាមានអត្ថប្រយោជន៍វាខ្លះអីទៅប៉ុណ្ណឹងបងប្អូនដែលគាត់មិនទាន់ចេះអាប់ឡូតវីដេអូឬមួយក៏មិនទាន់ចេះពីការនេះផ្សេងផ្សេងបងប្អូនក៏អាចបាទមើលវីដេអូរបស់ខ្ញុំដែលខ្ញុំធ្លាប់បានបង្ហាញហើយជាចុងក្រោយកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំអ្នកមួយហើយបើកនៅសញ្ញារូបកណ្ដឹងបាទអូខេបើកនៅសញ្ញារូបកណ្ដឹងនេះហើយរឹសយក all ខាងលើដើម្បីទទួលបានវីដេអូថ្មីថ្មីពី channel របស់ខ្ញុំបានអូខេបងប្អូនទាំងអស់គ្នាគាត់បានយើងនឹងជួបគ្នានៅឱកាសក្រោយទៀតណាអូខេ